សួស្តីខ្ញុំប្រាប់ពីរបៀបប្រើប្រាស់ម៉ាស៊ីនកិនកាហ្វេនេះម៉ាស៊ីនកិនកាហ្វេអញ្ចឹងដំបូងយើងបើក power on មួយមកបាទ power on ហើយអានេះប៊ូតុង option ទី1 option ទី2អានេះ auto ពីនេះ auto អានេះ manual អញ្ចឹងវាមាន switch នៅខាងក្រោមនេះប៊ូតុងនេះយើងសម្រាប់យើងបុកយកដៃឆុងមកបុកទៅវាកិនដំបូងទី1បើយើងចង់ select ឲ្យវា stand by ទៅលើ mode មួយណា mode នេះយើងប្រើហ្នឹង mode នេះយើងប្រើនេះឥឡូវយើងឲ្យវា stand by ទៅលើ mode មួយ shot អញ្ចឹងដល់ពេលដែលយើងចុចទៅលើវាហើយឲ្យវាលោតផ្លិតផ្លិតផ្លិតអញ្ចឹងបើយើងយកដៃឆុងមកបុកកន្លែងនេះអញ្ចឹងវាកិនវាចាប់ដើមកិនកិនវាធ្លាក់ម្សៅកាហ្វេមកនេះអញ្ចឹងយើងចង់ប្រើប៊ូតុងនេះយើងចុចទៅលើនឹងឲ្យវាលោតផ្លិតផ្លិតផ្លិតមកយើងយកដៃឆុងមកបុកកន្លែងនេះមកអញ្ចឹងវាកិនវាធ្លាក់មកនេះអញ្ចឹងបើសិនតែយើងថាលេខ3.5នេះវាឲ្យមកសាច់កាហ្វេរៀងតិចពេកយើងអាចសេរីវាឡើងយក4ឬ4កន្លះអីចឹងឬក៏5តាមចិត្តយើងហើយរបៀបសេរីរបស់វាហ្នឹងគឺយើងចុចប៊ូតុងនេះឲ្យជាប់នៅពេលវាលោតផ្លឹបផ្លឹបផ្លឹបអញ្ចឹងយកបូកយក5មកចឹងទៅ5ចុចទៅលើនឹងឲ្យវិញដែរណាជាប់ហ្នឹងជាប់ហើយអញ្ចឹងយើងចុចទៅលើswitch មើលទៅ OK អញ្ចឹងខ្ញុំចង់សេរីខាងនេះម្ដងអានេះបើថា5.5ហ្នឹងវាតិចពេកបាទម្សៅកាហ្វេតិចពេកយើងចុចសេរីវាឲ្យយក6យក6កន្លះអីចឹងណាជិះវាជាប់ញបោកវាទៅ6ទៅ6កន្លះហ្នឹងទៅចុចទៅវិញចូលជាប់ហើយចូលកាន់បាទនេះយើងចុចវាដើម្បីថែមថយចុចកិនចុចទៅកិនយកមកហ្នឹងអញ្ចឹងអានេះគោលវាអានេះចំណុចគោលវាបើសិនតែយើងចង់សេរីវាយកលេខ3នេះមុនដំបូងមុននឹងយើងសេរីយើងចុចនេះសិនចុចហើយបានយើងចាប់ដើមប្រវល់វាប្រវល់មកតែយើងចង់បានលេខ3កាន់តែម៉ត់លេខវាកាន់តែតូចលេខ3ហ្នឹងលេខ4មានថាលេខ4ហ្នឹងវាគ្រើមលេខ3ហ្នឹងម៉ត់អញ្ចឹងយើងចុចនេះមកហើយយើងប្រវល់បានប្រវល់វាលេខ3ឬក៏លេខ4អីចឹងណា OK អរគុណ។